បន្ទាប់ពីប្រទេសសេរីយងងាកទៅមើលអំពើហិង្សាប្រកាន់សាសនានៅតែបន្តកើតមាននៅក្នុងប្រទេសមីយ៉ាន់ម៉ាក្រុមអាជ្ញាធរបានចាប់ដើមរៀបចំសំណាក់ធ្នាប់ឡើងវិញក្នុងតំបន់ហ្សាការអ៊ីងភីអេសាននៃប្រទេសមីយ៉ាន់ម៉ាកាលពីថ្ងៃអាទិត្យម្សិលមិញបន្ទាប់ពីក្រុមអ្នកកាន់សាសនាព្រះពុទ្ធបានដុតភ្លើងនៅជិតអាគីមួយចំនួនដែលគ្រប់គ្រងដោយអ្នកក្រុមកាន់សាសនាអ៊ីស្លាម នឹងបានវិប្រហាទៅលើក្រុមជួសង្គ្រោះនៅក្នុងការរីករាលដាលនៃអំពើហិង្សាប្រកាន់សាសនានៅក្នុងអតីតរដ្ឋដែលធ្លាប់មានកម្លាំងយោធាឈរជើងនោះយោងតាមរបាយការណ៍ពីសាក់សីនិងរដ្ឋាភិបាលបានឲ្យដឹងថាក្រុមមនុស្សកាន់សាសនាព្រះពុទ្ធមានប្រមាណ1000នាក់ប្រដាប់ដោយដំបងឈើនិងដាវបានសម្រុកវិប្រហាទៅលើក្រុមអ្នកភូមិកាន់សាសនាអ៊ីស្លាមក្នុងតំបន់ដាច់ស្រយាលមួយកាលពីក្បាលប្រឡប់ថ្ងៃសៅរ៍ចុងសប្តាហ៍មុននេះ ដែលធ្វើឲ្យបំផ្លិចបំផ្លាញផ្ទះសម្បែងនិងហាងយ៉ាងហោចណាស់20កន្លែងក្រោយពីកាត់ហេតុទើបមាននគរបាលនិងទាហានបានទៅដល់ប្រជាពលរដ្ឋនិងជាអ្នកកាន់សាសនាអ៊ីស្លាមនៅក្នុងភូមិតាំងគុនដែលត្រូវរងគ្រោះនៃការលួចដុតផ្ទះនិងលួចយកសម្ភារៈដោយក្រុមមនុស្សកាន់សាសនាព្រះពុទ្ធអសនៈធ្នាប់បានយល់ថាមានភាពរកម្មរកូវគ្នាមួយចំនួនរវាងក្រុមអ្នកកាន់សាសនាព្រះពុទ្ធនិងអ្នកកាន់សាសនាអ៊ីស្លាមអស់រយៈពេលប្រហែលពី
nâng ở vây đây chỉ cáp sọc sai đòi crom cho là nà phạm bùa học sạp phạm buôn của đằng tha crom cho là nà phạm bùa học sạp phạm buôn ý cứ chỉ cho là nà chiếc nhị dung khăn ông bà tí mì giả má đây kể chưa tha cả rích sai phía này xa xa nạy xlam khăn ông bà tí mì giả má cầm bung cầm rơi cầm hành đòi bà tí nì xô mình chạy tha cáp thúc lăng nơi ẩm phương hằng xa bà cánh bùi xa hợp viên nạy cánh xa xa nạy phút nâng xlam bàn cát lăng khăn ông bàn mùi trong ngay bà man bì phạm bùa học sạp phạm km ពីរដ្ឋធានីប្រជាកម្មរងគុណ